ពេលវាលេបទៅទៅទៅមូលចឹងដោះមិនបាន ហើយបងគាត់ត្រីឯងបានសួរសួរមួយមួយសួរគាត់ធ្វើដូចបងហ្នឹងមិនមែនគាត់មិនដឹងអី ខ្ញុំភ័យខ្មងដែរសួរបងមុំទៅសួរខ្ញុំភ័យរួចហ្នឹងដែរ មើលកំដៅលងចង់ទទូចគាត់តែត្រីហើយគេតំណមបង ត្រី គេតំណមព្រោះត្រីហ្នឹងស៊ីមិនស៊ីបងឯងស្ដីឲ្យបានឲ្យតែដើរលង នៅក្មេងៗឲ្យតែទូចត្រីណាដើរលងខឹង មិនចឹងខ្ញុំមិនដឹងតែគេលងកុំតែមុតក៏មុតក៏មុតកាច់ទៅដល់មានទេដែរដែរ គេមកឲ្យនេះ ខ្ញុំរកត្រីទឹកសាបចឹងត្រីទឹកសាបចាស់ចាស់ទៅចង់បច្ចេកផ្លែបច្ចេកអីបច្ចេកពេលយើងអត់ទាន់ញ៉ាំបាយទៅ បាទ អត់ទាន់ញ៉ាំបាយទៅពេលហ្នឹងត្រីវាឃ្លាន អូ គេចេញផ្លែមកអត់យល់បង បច្ចេកផ្លែអណ្ដងអណ្ដងគេដាក់ផ្លែខ្ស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 ែ បើមកយកពិលមកអញ្ចឹងមិនសុកផ្លែមិនត្រូវ ចូលថាត្រីខាំ ត្រីខាំត្រីស៊ីហើយ ត្រីស៊ីបងដាក់យកវាមិនបានមិនចឹងបង បាទ អត់ភ្លើងអញ្ចឹងច្រកយកផ្ទះបណ្ដោយ បានមួយបានមួយស្ពីរត់ហ្មង ផ្ទះបណ្ដោយ ចិត្ត ប៉ុណ្ណេះពូត្រី 5គីឡូស៊ី20នេះកើនមកនេះរកបានមិន10គីឡូទេបង ខ្សែលីឡុងហ្នឹងក៏ បានខ្សែនេះខ្សែទៅបានប៉ុន្តែអត់ដឹងចំនួនគាត់ បងបងឯងអត់ដឹងអត់ដឹងថាខ្សែហ្នឹងរត់បានប៉ុណ្ណាចុះបើលេងវត្តទៅដាច់ចឹងមិនស្ដាយអាត្រី20000ហ្នឹងហ៎បងអាត្រីមិនទាន់បានហើយ អត់ទៅអត់អស់20000នេះទៀត អាត្រីមិនទាន់បានហើយអស់20000ទេបង